បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំចង់ទេសនាបងប្អូនបាទអក់ទុកថ្មីបានមកដល់ហើយទស្សន៍ឡាយពិសេសជូនបងប្អូនបាទបងប្អូនត្រូវការអក់សលេងច្រើនណាស់អានេះអាកុកបាទកុកត្រីតនីតម្លៃវា350បាត់ផ្លូវចរចាហើយអានេះក៏អានេះកុកត្រៃតនក៏350ដែរបងប្អូនបាទ350បាត់ផ្លូវចរចាហើយមានគ្រប់តរីគ្រប់ម៉ូដែលបងប្អូនមកសម្រាប់បងប្អូនជ្រើសរើសបាទរដូវកាលថ្មីចិត្តជាប់ទៀតហើយអញ្ចឹងតម្លៃក៏ពិសេសដែរបងប្អូនបាទបានអញ្ជើញមកទាំងអស់គ្នាបាទហើយ PA 1000បាទ PA 1000 2គ្រឿងហ្មងបាទគិតថ្លៃបណ្ដាការ1501បាត់ផ្លូវចរចាបាទឥឡូវជ្រៀងមកបាត់ឲ្យបងប្អូនស្ដាប់មើលណែអាម៉ៃស្រីអាំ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 ព្រះពុទ្ធណែលោកបានដំថាឲ្យស្រីអាំអូនស្ម័គ្របងព្រះពុទ្ធណែលោកបានដំថាឲ្យស្រីអាំអូនស្ម័គ្របងណែបងដំពូមួយមិនតន់បានឆ្លងណែបងដំពូមួយអើយមិនតន់ណែបានឆ្លងអាយអាំណែអូនស្ម័គ្របងក្រត់បានឆ្លងពីអាស្រីអាយអាំណែអូនស្ម័គ្របងក្រត់បានឆ្លងពីអ្នកស្រីអាយណែឆ្នាំក្រោយខែនឹងបំមិនណែចូលស្ដីណែឆ្នាំក្រោយខែនឹងណែបងនឹងចូលឯស្ដីមានមលូស្លាបារីចូលរដឹងអាំស្រីអើយតនខែកដឹកមានមលូណែស្លាបារីចូលរដឹងអាំស្រីអើយតនខែកដឹកបាទបងប្អូនជួយសេម្នាក់មួយម្នាក់មួយបងប្អូនមកបាទជួយសេម្នាក់មួយម្នាក់មួយមកខ្ញុំនឹងជ្រើសរើស5ម្នាក់ដើម្បីទទួលអាយរីងព្រីហ្មងអាយរីងបងប្អូនមកខ្ញុំឲ្យអាយរីងព្រីហ្មងបាទបាទអាយរីងមានច្រើនបងប្អូនបាទខ្ញុំឲ្យអាយរីងព្រីហ្មងអាម៉ៃស្រីអាំណែអាម៉ៃស្រីអាំអាម៉ៃស្រីអាំណែអាម៉ៃណែស្រីអាំព្រះពុទ្ធលោកបានផ្ដាំថាឲ្យស្រីអាំអូននេះស្ម័គ្របងព្រះពុទ្ធណែលោកបានផ្ដាំថាឲ្យស្រីអាំអូននេះស្ម័គ្របងណែបងដាំពូមួយអើយណែមិនតន់ណែបានឆ្លងបងដាំពូមួយអើយមិនតន់ណែបានឆ្លងឲ្យអាំណែអូនស្ម័គ្របងរត់បានឆ្លងពីអ្នកស្រីឲ្យអាំណែអូនច្បាស់បងក្រត់បានឆ្លងពីអ្នកស្រីដាក់លេខទូរស័ព្ទបងប្អូនឲ្យអាយរិចមួយចាំក្រោយខែនឹងបងនឹងណែចូលស្ដីចាំក្រោយខែនឹងណែបងនឹងណែចូលស្ដីមានមលូណែស្លាបារីច
យករណ្ដឹងអំស្រីអើយតតខែក្ដឹកមានមលូនៃស្លាបារីយករណ្ដឹងអំស្រីអើយតតខែក្ដឹកបាទបងប្អូនបាទសូមអញ្ជើញដាក់លេខទូរស័ព្ទបាទដាក់លេខទូរស័ព្ទទាំងអស់គ្នាបាទដាក់លេខទូរស័ព្ទមកឲ្យខ្ញុំនឹងជ្រើសរើសចំនួន5នាក់ដែលមានណាងបំផុតខ្ញុំនឹងឲ្យអាយរិញម្នាក់មួយម្នាក់មួយ5នាក់បាទខ្ញុំដាក់លេខទូរស័ព្ទទាំងអស់គ្នាបាទខមមិនជាលេខទូរស័ព្ទបាទបងបងបាទចង់អស់ថ្មបងប្អូនខមអើយអស់ថ្មហើយអញ្ចឹងដាក់លេខទូរស័ព្ទមកអត់និយាយច្រើនអត់ហ្នឹងហើយអត់និយាយច្រើនដាក់លេខទូរស័ព្ទមកអីអស់ថ្មចំហ្មងចឹងរាយយោអរគុណច្រើនបងប្អូនបាទអីអអបាទមានច្រើនគ្រប់សេរីគ្រប់ម៉ូដែលបាទបងប្អូនបាទតម្លៃចាប់ពី350ឡើងទៅបងប្អូន350ឡើងទៅបងប្អូនបានទទួលបានអអមួយយ៉ាងស្អាតស្អាតព្រីគ្រប់ចង្វាក់ខ្មែរបាទធានាឲ្យ6ខែហោះ6ខែទៅឲ្យតែទិញពីកន្លែងខ្ញុំប្រាប់ថាមានយរុំមានតែមបាត់ហ្នឹងមកជួសជុលបាទតិចតួចអត់យកលុយហ្មងយរុំទៅព្រីសេវាបាទព្រីសេវាជួសជុលឲ្យមួយឆ្នាំទៀតអូខេបងប្អូនបាទមានបញ្ហាអកអីបាទជំងឺធ្ងន់ស្រាលអញ្ជើញមកធ្វើភ្លាមយកភ្លាមបាទមិនទុកយូរទេបាទអរគុណច្រើនបងប្អូនបាទ